សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ឆានែលមរីស៊ីអិលដោយតទៅរថភ្លើងពន្លះឡានព្រុសកំពុងឆ្លងកាត់ផ្លូវដែករុញអូសជិត 50ម៉ែត្រករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅលើកំណាត់ផ្លូវដែកកាលពីវេលាម៉ោង 11:00និងដល់ 15:00 ថ្ងៃត្រង់ទីដល់ 15 ខែមីនាឆ្នាំ 2023រវាងរថយន្តនិងរថភ្លើងនៅលើកំណាត់ផ្លូវដែកចន្លោះបង្គោលគីឡូម៉ែត្រលេខ 185និង 186 សមត្ថកិច្ចបានឲ្យដឹងថាខណៈពេលរថភ្លើងមកដល់ចំណុចផ្លូវខ្វែងមិនមានសញ្ញាឬឆ្មាងយាមបិទបារ៉ាទេនៅពេលរថភ្លើងឆ្លងកាត់ក៏វាអើជាមួយរថយន្តព្រុសដែលបើកចេញពីផ្លូវពន្ធនាគារមកកាត់ទៅទឹងផ្លូវដែកទៅបណ្ដាលឲ្យបុកលាន់ដោយរន្ទះតែម្ដងសមត្ថកិច្ចនិយាយបន្តថាអ្នកបើករថភ្លើងមានគ្នាពីរនាក់ម្នាក់ឈ្មោះមីចន្ទីភេទប្រុសអាយុ 37ឆ្នាំរស់នៅភូមិប៉ោះញ៉ិញឃុំកូនសាត់ស្រុកទឹកឈូខេត្តកំពតទាំងពីរអ្នកបើកបររថភ្លើងដឹកអ្នកដំណើរក្រហមខ្មៅពាក់ស្លាកលេខ AS 1002មានទិសដៅពីខេត្តព្រះសីហនុមកខេត្តកំពតសមត្ថកិច្ចបានបន្តឲ្យដឹងថាលុះមកដល់កន្លែងកើតហេតុបានបុកប៉ះជាមួយរថយន្តមួយគ្រឿងម៉ាកព្រុសពណ៌បៃតងខ្ចីពាក់ស្លាកលេខភ្នំពេញ ទុំនងជាក្រុមគ្រួសារជន់រងគ្រោះត្រូវបានដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យសិនយ៉ាខៀលចំការដងអ្នកបើករថយន្តឈ្មោះផាសុភៈភេទប្រុសអាយុ61ឆ្នាំមានទីលំនៅភូមិព្រៃអំពិលសង្កាត់កោះតូចក្រុងបូកគោខេត្តកំពតរងរបួសធ្ងន់បាញ់ជូនមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យសុនយ៉ាខៀលបីអ្នកដែលរួមដំណើររួមមានមួយឈ្មោះកុងស្រីហុងភេទស្រីអាយុ23ឆ្នាំមានទីលំនៅនៅភូមិព្រៃអំពិលសង្កាត់កោះតូចក្រុងបូកគោខេត្តកំពតរងរ